ខ្ញុំសូមកោតសរសើរសមត្ថភាពទេពកោសល្យរបស់ប្អូនដែលសម្ដែងនៅក្នុងវីដេអូនេះវីដេអូនេះប្រហែលជាការហាត់សមរបស់ប្អូនទេតាមមើលទៅបាទអឺខ្ញុំបានយកវីដេអូនេះពីក្នុង page Daniel បកតោខ្ញុំសូមទោសផងសម្រាប់អត់បានប្រាប់អឺម្ចាស់ page មុនប៉ុន្តែខ្ញុំឃើញវីដេអូនេះខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ទេពកោសល្យរបស់ប្អូនខ្ញុំឃើញសមត្ថភាពគាត់អស្ចារ្យការសម្ដែងក្បាច់ស្នៀតរបស់គាត់នីមួយៗគឺមើលទៅគឺស្អាតដល់កម្រិតបើឲ្យពិន្ទុគឺពិន្ទុខ្ពស់តែម្ដង ហើយកាយវិការសំសួនរាងកាយរបស់គាត់អមជាមួយនឹងដំបងវែងគឺការសម្ដែងចេញមកមើលទៅ smooth ល្អមែនតើបាទគួរឲ្យពេញចិត្តចាប់អារម្មណ៍ហើយខ្ញុំគិតថាបើសិនជាខ្ញុំមានលទ្ធភាពបង្កើតភាពយន្តក្បាច់គុណបុរាណខ្មែរបានខ្ញុំនឹងអញ្ជើញប្អូនឲ្យចូលរួមសម្ដែងជាតួសំខាន់ណាមួយឲ្យប្អូនបញ្ចេញអស់ពីសមត្ថភាពលទ្ធភាពរបស់ប្អូនដើម្បីកុំឲ្យស្ដាយក្រោយថ្ងៃខាងមុខឥឡូវប្អូននៅក្មេងប្អូនមានឱកាសមានឱកាសច្រើនអញ្ចឹងលើកទឹកចិត្តប្អូនឲ្យខំប្រឹងប្រែងបន្តទៅទៀតវឹកហាត់ឲ្យកាន់តែល្អប្រសើរមើលទៅសមត្ថភាពប្អូនមិនធម្មតាទេអនាគតល្អបាទកុំបោះបង់ខ្ញុំសង្ឃឹមថានឹងមានផលិតកម្មនៅខ្មែរយើងណាមួយដែលចាប់អារម្មណ៍ផលិតភាពយន្តបែបក្បាច់គុណពួកគាត់នឹងមើលឃើញបាទជូនពរប្អូនឲ្យជោគជ័យក្នុងជីវិតខំប្រឹងបន្តទៅទៀតអឺខំប្រឹងណាកុំអំនួតជាមួយនឹងអ្វីដែលយើងមានបច្ចុប្បន្ននេះតែប្អូនត្រូវតែតស៊ូនិងបន្ទាបខ្លួនហើយខំប្រឹងដោយស្មោះត្រង់ពិតប្រាកដទៅមុខទៀតអនាគតប្អូននឹងកាន់តែភ្លឺស្វាងជូនពរប្អូនបាទអរគុណច្រើន។